្រោយពីសម្រុះសម្រួលផ្លូវការទូតជាមួយគ្នាមិនបានមួយខែស្រួលបួលផងអូស្ត្រាលីនិងចិនផ្ដើមជួបភាពរកម្មរកុសនឹងគ្នាជាថ្មីនៅថ្ងៃអង្គារនេះទីភ្នាក់ងារអូស្ត្រាលីប្រឆាំងបទល្មើសតាមប្រព័ន្ធបច្ចេកវិទ្យាបានបកអាក្រាតមុខក្រុមចោរព័ត៌មានវិទ្យាចិនមួយក្រុមដែលកំពុងតែធ្វើសកម្មភាពយ៉ាងសកម្មតាមប្រព័ន្ធអ៊ីនធឺណិតដើម្បីឆ្លប់យកការសម្ងាត់ពីបណ្ដាភ្នាក់ងាររដ្ឋាភិបាលអូស្ត្រាលីនឹងលួចយកទិន្នន័យឯកជនឬក៏ក្រុមជំនួញនៅអូស្ត្រាលីគោលដៅនៃការវាយប្រហាររបស់ចិនសំដៅលួចយកអត្តសញ្ញាណគណនីនិងលេខសម្ងាត់គណនីក្រុមចោរព័ត៌មានវិទ្យាចិននេះត្រូវអាជ្ញាធរអូស្ត្រាលីលាតត្រដាងឈ្មោះថា APT40ដែលមានទំនាក់ទំនងយ៉ាងជិតស្និទ្ធទៅនឹងក្រសួងការពារជាតិចិនឬដែលធ្វើការងារក្រោមបង្គាប់ក្រសួងការពារជាតិចិនតែម្ដងក្រុមចៅព័ត៌មានវិទ្យាចិនមួយនេះត្រូវអូស្ត្រាលីកំណត់អត្តសញ្ញាណបានថាវាមានមូលដ្ឋាននៅក្នុងខេត្តហៃណានប៉ៃខាងត្បូងប្រទេសចិនផ្ទុយទៅវិញអ្នកនាំពាក្យស្ថានទូតចិនប្រចាំទីក្រុងកាំបេរ៉ាបានថ្លែងទៅកាន់បណ្ដាញព័ត៌មានអូស្ត្រាលីផ្សាយជាភាសាអង់គ្លេសថារដ្ឋាភិបាលទីក្រុងប៉េកាំងមានជំហរយ៉ាងជាក់ច្បាស់ខ្លាំងណាស់ប្រឆាំងដាច់ខាតរាល់ការជេរប្រមាថនិងការចោទប្រកាន់ទាំងឡាយទាំងពួងដែលគ្មានមូលដ្ឋានអ្នកនាំពាក្យស្ថានទូតចិនប្រចាំអូស្ត្រាលីក៏បន្ថែមទៀតថាភៀកគីចិនក៏ខំប្រឹងប្រែងព្យាយាមទប់ទល់ទៅនឹងការវាយប្រហារតាមប្រព័ន្ធបច្ចេកវិទ្យាព័ត៌មានវិទ្យានេះសម្បើមខ្លាំងណាស់ដែរត្បិតថាចិនក៏ជាជនរងគ្រោះមួយដែរហើយដូច្នេះហើយចិនពុំលើកទឹកចិត្តនិងពុំគាំទ្រសោះឡើយចំពោះការវាយប្រហារតាមប្រព័ន្ធបច្ចេកវិទ្យាព័ត៌មានវិទ្យាទោះបីជាយ៉ាងនេះក្តីការចោទប្រកាន់នៅក្នុងកំណត់ត្រាផ្លូវការរបស់អូស្ត្រាលីនេះពុំមែនធ្វើឡើងតែម្នាក់ឯងឡើយគឺមានការចូលរួមពីសម្ព័ន្ធមិត្តជាច្រើនតួយ៉ាងកូរ៉េខាងត្បូងជប៉ុនអាមេរិកនិងអាល្លឺម៉ង់ដែលស្ថិតនៅក្នុងក្រុមប្រឆាំងបទល្មើសអន្តរជាតិតាមប្រព័ន្ធបច្ចេកវិទ្យាឬក៏ហៅថាក្រុមភ្នែក5ហើយក៏មានកិច្ចសហការជាមួយប្រទេសជាច្រើនផ្សេងទៀតបែបយ៉ាងកាណាដានិងអង់គ្លេសភាគច្រើននៃប្រទេសទាំងនេះសុទ្ធសឹងតែអះអាងពីសកម្មភាពទុច្ចរិតរបស់ចិននៅក្នុងវិស័យបច្ចេកវិទ្យាព័ត៌មានវិទ្យាដែលគេអះអាងថាចិនធ្លាប់បានចូលលួចយកទិន្នន័យផ្សេងៗនៅក្នុងប្រទេសទាំងនោះការចោទប្រកាន់ចំពោះក្រុមចោរព័ត៌មានវិទ្យាចិន APT40 នៅពេលនេះធ្វើឡើងបន្ទាប់ពីប៉ូលីស FBI អាមេរិកក៏បានចេញសេចក្តីប្រកាសកាលពីពេលថ្មីៗតាមរកចាប់ខ្លួននិស្សិតចិនមួយក្រុមដែលគេកំណត់អត្តសញ្ញាណបាននិស្សិតចិនទាំងនោះបានរៀនសូត្រផ្នែកភាសាអង់គ្លេសនៅសាកលវិទ្យាល័យរដ្ឋចិននិងកំពុងតែធ្វើការងារជួយជ្រោមជ្រែងក្រុមចោរកម្មព័ត៌មានវិទ្យាចិនដើម្បីបកប្រែឬក៏ជួយកំណត់មុខសញ្ញាស្ថាប័ននិងក្រុមហ៊ុនបរទេសដែលត្រូវលួចយកព័ត៌មានពីឆ្នាំមុនអតិថិជននៃក្រុមហ៊ុនទូរគមនាគមន៍អូស្ត្រាលីប្រមាណជា9លាននាក់ត្រូវគេលួចទិន្នន័យទន្ទឹមនឹងគ្នានេះអូស្ត្រាលីក៏បានលើកឡើងថាក្រុមចោរព័ត៌មានវិទ្យារុស្ស៊ីក៏ចូលលួចទិន្នន័យវិស័យសុខាភិបាលរបស់ប្រជាជនអូស្ត្រាលីប្រមាណជាជិត10លាននាក់កាលពីឆ្នាំ2022រដ្ឋាភិបាលអូស្ត្រាលីក៏បង្ហើបទៀតដែរថានៅក្នុងឆ្នាំនេះកំពុងផែធំៗដែលតំណាងឲ្យ 40% នៃការផ្លាស់ប្តូរពាណិជ្ជកម្មបរទេសរបស់អូស្ត្រាលីបានរងការវាយប្រហារពីក្រុមចោរព័ត៌មានវិទ្យាចិន។